ពូលីសកម្ពុជាជួយសង្គ្រោះជនជាតិចិនម្នាក់ដែលត្រូវបានគេឆោបបោកពីប្រទេសចិនឲ្យមកធ្វើការនៅប្រទេសកម្ពុជាដោយមានការគម្រាមកំហែងនិងបិទសិទ្ធិសេរីភាពក្រុមការងារប្រទេសកម្ពុជាបានពិនិត្យឃើញមានជនជាតិចិនម្នាក់ដែលបានអះអាងថាត្រូវបានជនជាតិចិនដូចគ្នា ឆោបោកពីប្រទេសចិនឲ្យមកធ្វើការបម្រើការងារដោយខុសច្បាប់នៅក្រុមហ៊ុន Internet Investment Park នៅខេត្តពោធិ៍សាត់ដែលនៅទីនោះមានការគម្រាមកំហែងនិងបិទសិទ្ធិសេរីភាពទៀតផងហើយបរិសុទ្ធជនជាតិចិនរូបនេះបានផ្ញើសារចូលទៅកាន់គេហទំព័រ Facebook មិនហ៊ានយាយនោះទេខ្ញុំបានព្យាយាមស្វែងរកការសង្គ្រោះដោយសម្ងាត់អស់រយៈពេលជាង2ខែមកហើយប៉ុន្តែពុំទាន់មានដំណឹងឡើយចាបច្ចុប្បន្នខ្ញុំមានជំងឺធ្ងន់ធ្ងរនិងពុំអាចទៅធ្វើការបាននោះទេខ្ញុំបាត់បង់តម្លៃសម្រាប់ពួកគេហើយសម្រាប់មនុស្សម្នាក់ដែលធ្លាប់បានកុហកខ្ញុំនោះនិយាយថាខ្ញុំនឹងលក់ខ្ញុំឲ្យទៅអ្នកដទៃខ្ញុំខ្លាចខ្លាំងណាស់នឹងគ្មានជំនួយទេខ្ញុំសង្ឃឹមថាសម្ដេចអាចជួយស
តិកម្មរហ័សនៃអគ្គស្នងការដ្ឋាននគរបាលជាតិបានធ្វើចំណាត់ការលើករណីនេះជូនក្រុមការងារប្រតិកម្មរហ័សចានៃស្នងការដ្ឋាននគរបាលខេត្តពោធិ៍សាត់ដើម្បីជាសមត្ថកិច្ចក្នុងការអនុវត្តជំនាញចាយោងតាមរបាយការណ៍បឋមពីក្រុមការងារប្រតិកម្មរហ័សនៃអគ្គស្នងការដ្ឋាននគរបាលខេត្តពោធិ៍សាត់បញ្ជាក់ថាអនុវត្តតាមបទបញ្ជារបស់ឧត្តមសេនីយ៍ទូសថេងស្នងការនគរបាលខេត្តពោធិ៍សាត់កាលពីព្រឹកថ្ងៃច័ន្ទទី8ខែវិច្ឆិកាកំពុងជំនាញស្នងការដ្ឋាននគរបាលខេត្តបានចុះទៅពិនិត្យតួនិងបានធ្វើការបំពេញនីតិវិធីជំនាញពាក់ព័ន្ធព្រមទាំងធ្វើការប្រគល់និងទទួលយកជនរងគ្រោះជាជនជាតិចិនម្នាក់ហ្នឹងគឺគាត់ឈ្មោះរបស់គាត់ហ្នឹងគឺស៊ីងលីខៀងចាស៊ីងលីខៀងបាទអាយុ23ឆ្នាំនៅចំណុចក្នុងតំបន់សេដ្ឋកិច្ចពិសេសថ្មដាស្ថិតនៅក្នុងឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់ក្នុងប្រតិបត្តិការខាងលើនេះមានការសម្របសម្រួលនិងចូលរួមដោយលោកប្រិយអញ្ញាអមស្រាដបងខេត្តពោធិ៍សាត់និងបុគ្គលតំណាងក្រុមហ៊ុនតំបន់សេដ្ឋកិច្ចពិសេសផងដែរជនរងគ្រោះខាងលើត្រូវបានប្រគល់ជូនមន្ត្រីជំនាញផែនការអន្តរប្រវេសន៍ដើម្បីវិធានការជំនាញស្របតាមនីតិវិធីច្បាប់គឺប្រគល់ជូនជនរងគ្រោះនេះទៅកាន់ប្រទេសដើមកំណើតវិញ